ចំពោះទីតាំងនេះបើយើងគោះហើយយើងចង់មេរ៉ឺដោយសារកន្លែងនេះវាមានមួយទៀតអញ្ចឹងទី1បើយើងឧទាហរណ៍បងប្អូនពេលគោះចុះឡើងចុះឡើងយើងត្រូវការសន្លឹកនឹងច្រើនដងអញ្ចឹងយើងទី1យើងត្រូវធ្វើការសន្លឹកវាអូខេអានេះពេលយើងសន្លឹកទៅដោយសារកន្លែងនេះវាពាក់ព័ន្ធនឹងសោគ្រឹះពីយូរមួយចំនួនវាអត់នេះអញ្ចឹងខ្ញុំត្រូវចុច key control សម្រាប់យើង add សន្លឹកវាឬក៏បងប្អូនពីយូរពីលើចេះក៏បានគាត់លក្ខណ្ឌពីនេះបើបងប្អូនសិលិចមិនស្រួលពេលយើងសិលិចទៅវាទៅប៉ះទៅសោះគ្រឹះមួយទៀតតែយើងធ្វើមិនសិលិចឲ្យវាបានច្រើនបំផុតមកតាមប្រអាចធ្វើទៅបានអញ្ចឹងក្នុងករណីយើងមេរ៉ឺហើយពេលយើងសិលិចអស់ហើយនេះមជ្ឈួរនេះដូចជាអស់ហើយមិនចឹងបាទដូចមជ្ឈួរនេះជាអស់ហើយតាមទៀតជិះវៀងនៅពេលដែលយើងចាញ់ឬក៏យើងចុចប៉ះដកសិលិចវាបងប្អូនកន្លែងនេះយើងមានមុខងារមួយគេហៅជាមុខងារ Cell សិលិចអញ្ចឹងនៅក្នុងករណីដែលយើងសិលិចថ្ងៃខ້ອຍឬក៏យើងចង់មកសិលិចមកទីតាំងប្លុកហ្នឹងមួយទៀតគឺបងប្អូនចុចលើសេះសិលិចអានេះខ្ញុំដាក់ឆៃជាទីតាំងរបស់ SCC ចាអូខេអានោះមកនេះឬក៏ខ្ញុំដាក់យើងដាក់លេខសម្គាល់ក៏បានដែរអញ្ចឹងសិលិចទី1ហើយបន្តមកទៀតបងប្អូនអានេះឧទាហរណ៍ពេលយើងចាញ់យើងមកក្នុង 2D កាលណាយើងមកក្នុង 2D មានន័យថានេះវាបាត់ស្លេចហើយអញ្ចឹងទីតាំងនេះគឺជាទីតាំងអដូច្នេះបងប្អូនចូលទៅកាន់លីរូតហើយយើងយកស្លេច manager មកវិញតាមពិតយើងចុចលើទីតាំងនេះវានឹងមកស្លេចអាហ្នឹងតែយើងត្រូវប្រកាសថារបស់ដែលយើងស្លេចដែលយើងចង់មេរើគឺវាគ្រប់ចំនួនហើយត្រូវទេអញ្ចឹងបើសិនជាវាខ្វះខាតអីទេគឺយើងនេះមិនពេញថែមតមកខ្ញុំមេរើវាធៀបនៅនេះយើងគ្រិច copy មកអូខេបាទអញ្ចឹងនៅក្នុងកាមេរ៉ាពេលយើងមេរ៉ាហើយបងប្អូនបណ្ឌិតទៅលើមើលមានណាណាដែល error អត់អញ្ចឹងនេះក៏វាមិនបញ្ហា error ដែរគេក្នុងករណីវា error ទៅលើមុខងារមួយចំនួនបងប្អូនអាចធ្វើការ fix វាហើយជិះវាងយើងមេរ៉ាទៅវាមានបញ្ហាដោយសារទីតាំងកន្លែងនេះច្បាស់ដែរឡើងមាននៅខាងនេះដែរអញ្ចឹងនេះក៏នៅខាងនេះដែរអញ្ចឹងវាអត់មានបញ្ហាទេនៅបើសិនជាមានបញ្ហាយើងអាចធ្វើការកែប្រែហើយដោយសារយើងពេលយើងនេះមកវាសន្លឹកអស់ទាំងអស់ហើយបងបាទអញ្ចឹងអាមុខងារហ្នឹងមិនមែនប្រើក្នុងតលក្ខណ្ឌហ្នឹងទេបងប្អូនអាចចងក្នុងលក្ខណ្ឌអាផ្សេងផ្សេងក្រៅពីហ្នឹងទៀតក៏បានឲ្យតែយើងពាក់ព័ន្ធនឹងយើងចង់សន្លឹកមកប្លុកណាមួយនៃក្រុមគុំរបស់យើង